អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីបៃធ្លីរឿងពិតមួយទីបំផុតលោកសវណ្ណរិទ្ធីទំលាយការពុថាពេលខ្លួនជាប់ក្នុងពន្ធនាគារប្រពន្ធរបស់លោកតេលែងលះលើពីនេះទៅទៀតថែមទាំងធ្វើរឿងមិនល្អដាក់គ្រួសារខាងលោកទៀត ចាថាតើលោកសវណ្ណរិទ្ធីទំលាយរឿងពិតបែបណាឥឡូវយើងតាមដានរឿងលំអិតទាំងអស់គ្នាកាលពីយប់ម្សិលមិញនេះនាថ្ងៃទី30ខែមិនិនាឆ្នាំ2021ភរិយាលោកសវណ្ណរិទ្ធីចាញ់មុខឡាយវីដេអូម្ដងទៀតដែលរៀបរាប់រឿងឆ្លោះក្នុងគ្រួសារខ្ទេចតែម្ដងដោយនិយាយថាលោកសវណ្ណរិទ្ធីមិនរវល់ជាមួយនឹងប្រពន្ធថែមទាំងលួចលាក់មានស្រីថែមទៀតផង អ្វីដែលគួរឲ្យចាប់អារម្មណ៍នោះអំឡុងពេលឡាយលោកសវណ្ណរិទ្ធីក៏បានចូលខមមិនទំលាយនឹងការពិតមួយចំនួនដែលលោកលាក់ទុកយូរហើយមិនចង់និយាយឲ្យគេដឹងនោះដោយលោកប្រាប់ឲ្យដឹងថាពេលខ្ញុំនៅក្នុងពន្ធនាគារអ្នកធ្វើអ្វីខ្លះដាក់ក្រុមគ្រួសារខ្ញុំប្រាប់គេផងប្រពន្ធសម្លាញ់កុំឲ្យបងនិយាយអីហើយលោកក៏បានបន្តខមមិនទៀតថា ខ្ញុំជាប់ក្នុងពន្ធនាគារឃើញតែចង់លែងលះខ្ញុំមកអរិបអូសយកសម្ភារៈខ្ញុំប្រាប់គេផងនេះជាភរិយាល្អឬជុំវិញនឹងការខមមិនរបស់លោកសវណ្ណរិទ្ធីភរិយារបស់លោកមិនមានការឆ្លើយតបចំពោះខមមិននេះឡើយមិនដឹងថាពួកគាត់នឹងបន្តឆ្លោះគ្នាបែបនេះដល់ពេលណាមហាជនសម្ដែងការមិនពេញចិត្តចំពោះការបាក់បែកគ្រួសាររបស់គាត់ឡើយ ចង់ឲ្យពួកគាត់ត្រូវគ្នាវិញហើយអ្វីដែលពិសេសនោះមិនចង់ឲ្យពួកគាត់ហែកហួររឿងគ្រួសារនៅក្នុងបណ្ដាញសង្គមឡើយចាពេលនេះលោកសវណ្ណរិទ្ធីទំលាយរឿងមួយដោយប្រាប់ថាអំឡុងពេលដែលលោកជាប់ក្នុងពន្ធនាគារភរិយាលោកចង់លែងលះហើយចង់រឹបអូសយកទ្រព្យសម្បត្តិមួយចំនួនផងដែរហើយមួយវិញទៀតអំឡុងពេលដែលលោកជាប់ពន្ធនាគារ ភរិយាលោកមិនដឹងថាបានធ្វើអ្វីដាក់ក្រុមគ្រួសាររបស់លោកខ្លះនោះទេលោកនិយាយថាប្រាប់គេផងប្រពន្ធសម្លាញ់កុំអោយបងនិយាយអីការពិតមិនដឹងបែបណានោះទេប្រពន្ធលោកសវណ្ណរិទ្ធីក៏មិនទាន់មានការបកស្រាយជុំវិញនឹងការលើកឡើងរបស់លោកសវណ្ណរិទ្ធីនៅក្នុងខមមិននេះផងដែរចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា